តែចៅបយឬក៏បងប្អូនស្គាល់ថាអារម្មណ៍បយបាទចាំមើលរឿងសភ័នមួយម្ដងព្រោះថាមុននេះបន្តិចរឿងសភ័នគាត់បោះបញ្ចង់ឲ្យធនដាក់ច្រើនណាស់ដែរបាទក្នុងនាមជាមិត្តរួមជាតិបាទអ្នកស្នងគុណខ្មែរដូចគ្នាតែយ៉ាងណាធនដាក់ក៏តស៊ូបាទចាញ់ផាត់ផាយទេដល់ទឹកទី1ទោះបីជាធ្លាប់ជួបគ្នាក៏មិនទាន់ចូលមកប្រើដែរបាទនៅស្ទាបស្ទង់មើលគ្នាតើកែចំណុចណាខ្លះនៅប្រហែលចំណុចណាខ្លះបាទកាន់តែជួបគ្នាគឺកាន់តែប្រយ័ត្នព្រោះថាសិក្សាពីបាច់បាទទៅវិញទៅមកគាត់ស្ដាំមួយរបស់ប៊ូងិនរឿងសភ័នដើរធ្វើមិនដឹងញញឹមញញែមដែរបាទបែកគ្នាប្រហែលអាទិត្យមកវិញជើងនៅស្រាលអត់ដែរគាត់មួយទៀតទៅមកដៃស្ដាំរបស់រឿងសភ័នអត់អីទេដៃដូរជាមួយនឹងជើងគាត់ស្ដាំរបស់រឿងសភ័ននឹកអីឆ្វេងទៅមួយទៀតបាទម្ដាយឆ្វេងចាំបាញ់ច្រឡំម្ដាយស្ដាំព្រោះថាដៃស៊ីនរបស់រឿងសភ័នឆ្វេងទេអធិស្ឋានបាទទាត់ស្ដាំបាទទាត់ស្ដាំរបស់ប៊ូងិនគាត់មកទៀតចាប់បានដាក់ម្ដាយឆ្វេងទៅវិញគាត់ឆ្វេងរបស់រឿងសភ័នអោខាងក្រោមមួយគាត់ដាំសងឲ្យប៊ូងិនចាំមកដាក់ព្រើតបែកគ្នាប្រហែលថ្ងៃប្រហែលអាទិត្យមកវិញយ៉ាងម៉េចដែរធន់អត់រឿងសភ័នមិនទាន់ធន់ប្រហែលទេគាត់មកចាប់ជើងបានមួយជើងឆ្វេងរបស់រឿងសភ័នកិច្ចពីប៊ូងិនកិច្ចរហូតដល់ខ្លួនហ្នឹងកហ្នឹងចេញពីខ្សែសង្វៀនតែមិនកិច្ចឲ្យចេញទេអាចនឹងចូលចឹងកឲ្យធ្ងន់បាទមួយជើងស្ដាំរបស់ប៊ូងិនទាត់បោមួយទៀតចាប់បានហៅឲ្យឆ្វេងមួយរឿងសភ័នខោហ្នឹងខោរត់ធៀមព្រោះថាធៀមមិនឆាប់ស្លាប់ញយឆ្វេងមកចូលពោះទឹកប៊ូងិនក៏ដើរទៅមិនដឹងដែរទាត់ឆ្វេងកិច្ចផត់ទឹកមួយដូចជាមិនសូវសៀបស្ទង់គ្នាប្រហែលទេបាទអានមិនតាន់បុកខ្លាំងទាត់ស្ដាំរបស់ប៊ូងិនទាត់ឆ្វេងសងរបស់រឿងសភ័នទាត់ទៅវិញទៀតទាត់ទៅវិញទៀតទាត់ស្ដាំរបស់ប៊ូងិនទៀតដល់គាត់ចោលចូលវាយឆ្វេងរបស់សភ័នបោះជង្គង់មកចាប់បានទុកកែអីរបស់រឿងសភ័នប៊ូងិនងូកក្បាលថាអត់អីទេមានទៅមានមកចូលទៅទុកកែងទៅវិញចាប់ទឹកទី1ខារ៉ាបាវបាទចែករង្វាន់ចាប់ពីឆ្នាំ2019តទៅបាទគឺរង្វាន់ធំជាងមុនបាទគឺទឹកប្រាក់100លានរៀលគឺឡើងដល់60រង្វាន់ហើយបាទម៉ូតូបាទហុងដាទៀតក៏60គ្រឿងបាទទូរស័ព្ទ iPhone ក៏60គ្រឿងខារ៉ាបាវរាប់លានកំប៉ុងទៀតទឹកទី2ការបញ្ជួបគ្នាលើកទី1រឿងសភ័នវាយឲ្យប៊ូងិនរាប់2ដងតែប៊ូងិននៅតែតស៊ូបានរហូតចាប់ពេញ5ទឹកចាំមើលថ្ងៃនេះចាក់ឆ្វេងមកទាត់ស្ដាំថែមទៀតរបស់ប៊ូងិនទាត់ឆ្វេងរបស់រឿងសភ័នទាត់ស្ដាំផុតតែទាត់ឆ្វេងសងអ្វីដល់របស់រឿងសភ័នត្រឹងនេះគាត់ទាត់ស្ដាំមកចាប់បានវាយឆ្វេងរបស់រឿងសភ័នឆ្វេងទៅទៀតបោះជង្គង់ទៅរុញផ្អាប់នឹងខ្សែសង្វៀនធ្វើឲ្យគ្នាបង្កើតលោកទេសរិនញែកគួនជាបន្តគាត់ឆ្វេងរបស់រឿងសភ័នទាត់ឆ្វេងមួយទៀតទាត់ស្ដាំសងណារឿងសភ័នទៀបជើងមែនគេថាទាត់ដល់លើវាយស្ដាំផុតឆ្វេងរបស់រឿងសភ័នដូរដៃមិនធានាថាដូរដៃគឺអត់ទាន់រឿងសភ័នអញ្ចឹងហ្មងទាត់ឆ្វេងរបស់រឿងសភ័នវាយឆ្វេងថែមមួយទៀតទាត់របស់ប៊ូងិនវាយកែងមួយទៀតទៅលើរឿងសភ័នងូកចូលមកទាត់ឆ្វេងរបស់រឿងសភ័នទាត់ស្ដាំឆ្វេងស្ដាំរឿងសភ័នចូលមកទាត់ស្ដាំរបស់ប៊ូងិន ឆ្
ឆ្វេងរបស់រឿងសុផាន់ចូលពោះទឹកអាយ៉ាចាប់ហើយឆ្វេងមួយទៀតឆ្វេងបកែងទៅកែងរបស់ប៊ូងឿនឆ្វេងរបស់រឿងសុផាន់ទាត់ឆ្វេងតែមួយទៀតទាត់ស្ដាប់របស់ប៊ូងឿនឆ្វេងរបស់រឿងសុផាន់បោះជង្គង់ឆ្វេងរឿងសុផាន់ពោះទឹកឆ្វេងកិច្ចថប់អាយ៉ាចូលទៅទៀតទាត់ជង្គង់ដាក់ពោះទាត់ជង្គង់ដាក់ទៀតវិញប៊ូងឿនក៏ដូរកែងមកច្រើនដែរបើស្រាវចំនួនរឿងសុផាន់ដែរទៅកិច្ចផាត់ទាត់ស្ដាំសងអ្វីដល់ប៊ូងឿនរឿងសុផាន់ដឹងហើយគឺពោះទឹកវេរបស់រឿងសុផាន់ខោអាក្រោមវាយខាងលើកែងមកវិញទៀតឆ្វេងទៀតរុញអត់នឹងកែងសងវាសិនតាមទៀតបោះជង្គង់ពីប៊ូងឿនរឿងសុផាន់បៃកែងផាត់តាមមកទៀតទាត់ឆ្វេងទៅទាត់ឆ្វេងថែមមកទៀតទាត់ស្ដាំសងឆ្វេងរបស់រឿងសុផាន់កែងចុចទៅមួយទៀតតាមមកវិញបោះជង្គង់របស់ប៊ូងឿនកែងបោះជង្គង់ឆ្វេងរបស់ប៊ូងឿនចាប់ទឹកទី2អេជីតាន់បាទគឺចាប់ដើមលុយសុទ្ធ100លានរៀលបាទ20រង្វាន់គឺកើនឡើងដល់50រង្វាន់និងម៉ូតូក៏កើនឡើងពី20គ្រឿងដល់50គ្រឿងទូរស័ព្ទ iPhone ក៏កើនឡើងពី20ដល់10ហើយយើងមកទស្សនាទឹកទី3សុផាន់កាយនេះគឺដៃឆ្វេងមកគាត់ចេញច្រើនចេញទៅលើពោះទឹករបស់ប៊ូងឿនក៏ព្យាយាមទាត់ផាត់ទាត់ឆ្វេងសោទៅវិញបាទមួយជើងនេះគឺមើលទៅគឺបាទឆ្វិចតែម្ដងត្រឹងតិចតែទាំងពីរបាទអត់ចេញដូចគ្នាតែមានទៅមានមកហើយនេះឆ្វេងមួយផាត់អត់ទាន់ដល់ទេមកវិញទៀតទាត់ស្ដាំទាត់ឆ្វេងទាត់ស្ដាំចាប់បានឆ្វេងស្ដាំរបស់រឿងសុផាន់ចូលពោះទឹកទាត់ឆ្វេងបោះមួយដៃនេះបាទមកប្រឈោភ្នែកតែម្ដងវ៉ាវបាទតែចង់ញញឹមតិចទៀតអូយបាទមួយដៃបីធ្ងន់មែនតើបកនេះគឺចូលធ្ងន់ណាស់បាទឡូវប៊ូងឿនគាត់មើលទៅអត់ទាត់ដឹងខ្លួនទេបាទទស្សនាម្ដងទៀតត្រង់នេះទាត់ផុតហើយក៏បកមកកែងបាទកែងនេះចូលកញ្ចប់មាត់តែម្ដងបាំងប្រឈើភ្នែកងុនណាស់បាទមួយកែងនេះបកមកចូលអាកតុយនំប៉័ងហ្នឹងគឺចូលពេញហ្មងបាទប្រឈើភ្នែកបាទកុំតែបានខ្សែសង្វៀនបាទទប់បាទទៅលើប៊ូងឿនផងបាទបើសិនជាដួលទៅលើខ្លាកាប់តាមពីអាចនឹងគ្រោះថ្នាក់ធ្ងន់ធ្ងរមែនទែនបាទការបកនេះគឺអបាញ់វិញគឺប៊ូងឿនគាត់ថាប្រហែលដែរព្រោះថារឿងសុផាន់គាត់ទាត់បាទយ៉ាងមិនដែរបងប្អូនសូមសម្លេងគាំទ្រដល់កីឡាកររឿងសុផាន់មួយបងបាទតាមរយៈការផ្ដួលដៃគូតស៊ូឲ្យសន្លប់នៅក្នុងទឹកទី3ជ័យជំនះបានទៅលើកីឡាកររឿងសុផាន់បាទខ្ញុំបាទក៏សូមគោរពអញ្ជើញតំណាងក្រុមហ៊ុនភេសជ្ជៈពើកម្លាំងខារ៉ាបាវបាទធ្វើការប្រគល់ជូនរង្វាន់មកទឹកប្រាក់1លានរៀលបាទដល់កីឡាករកម្ពុជារបស់យើងផងដែរជូនដល់កីឡាកររឿងសុផាន់បាទដែលបានបញ្ចប់ការប្រកួតត្រឹមទឹកទី3បាទហើយនៅតែថែរក្សាកំណត់ត្រាឈ្នះរបស់ខ្លួនបាទទៅលើកីឡាករថៃអំបញ្ញមិញបាទ